ធ្វើឡើងវិញសិនដំបូងឡើយយើងត្រូវធ្វើម៉េចដែលពេលយើងរៀនមិញដំបូងឡើយបងស្នើបាទស្នើធ្វើទៀតថាគោអាចរួមបានទៅជឿអរេទី1យើងត្រូវរកធុងឲ្យបានធុងណាក៏បានដែរទៅធុងដាក់ទឹកបានទេបាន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 ទៅមកទៀតយើងត្រូវធ្វើម៉េចដាក់ទឹកចូលក្នុងធុងហ្នឹងទៅមកទៀតយើងយកស្នើដែលយើងបានកាត់យកមកដាក់ក្នុងអូយកគ្រាប់ទៅត្រឹមមកទៀតយកគ្រាប់ទៅខ្លួនបាទយកគ្រាប់បន្លែដូចជាស្បែកចង្កឹះក៏បានត្រកួនក៏បានដាក់ក្នុងលើស្នោហ្នឹងទៅណាដូចដូចដែរបន្ទាប់មកយើងរួយគេរួយគេរួយគេឲ្យចូលយកដែរឲ្យឡើងពីខ្លួនតែឆ្នាំឆ្នាំមកជីវិតខ្លួនដូសដូសនេះលោកគូនេះនេះអូអូអ៊ីស៊ីក៏បានជីកវ៉ាអរិបងថាគឺមកយើងត្រូវដាក់អីគេជីដាក់ជីចូលអីគេបាទមួយខែមួយអរិយពេលមួយខែណាបងបាទបាទទៅមកទៀតរយៈពេលប្រហែលខែដែលរុក្ខជាតិដែលយើងដាក់ចូលខាងនេះ2 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40ទៅមកទៀតយើងត្រូវយកអីគេយោយោត្រឹមទៅយើងបន្លប់ខ្លួនដាក់ចូលក្នុងបាទដាក់ចូលនេះនេះស្នោវាមួយនេះស្នោក្នុងហ្នឹងហើយបន្ទាប់មកចងខ្សែក្រណាត់ណា